ស្អាតណាហើយអាវិធីនមិនអាចយើងបានលវលមកហើយហើយរៀនឥឡូវយើងទៅអាហាពេលល្ងាចនៅហាងមួយអត់ដឹងគេនាំតាណាទេឥឡូវយើងទៅទាំងអស់គ្នាឥឡូវយើងរៀបខ្លួនសិនពីបានតាណាសោះប៉ុណ្ណឹងបែកជើងមួយដូចជាយើងគូគូប្រូនេះគឺអត់ដឹងច្បាស់ទេយើងដាក់កណ្ដឹងទៅតោះយើងចេញណាSupong.